Enscape Asset Library បានផ្លាស់ប្ដូរមុខមាត់ថ្មីដែលជា part នៃ KO Ecosystem ចាប់ពី version 4.10 មក Asset Library ប្រើប្រាស់ជាលក្ខណៈទម្រង់ KO Cosmos អញ្ចឹង click នៅលើ icon មួយនេះដើម្បីបើក Asset Library Enscape Asset Library រក្សាទម្រង់ដើមរបស់វាដដែលដោយផ្នែកខាងមុខគឺជា Library Online បូក Enscape ទាក់ទងជាមួយនឹង KO Cosmos ហើយនឹង category ទី2គឺជាប្រភេទ Custom Asset អញ្ចឹងបើយើងមាន asset ដែលជាលក្ខណៈ custom យើងអាច link model របស់វាចូលមកក្នុង Custom Asset បានដោយយើងគ្រាន់តែ select folder asset របស់យើងហើយយើង select folder គឺយើងនឹងមាន Custom Asset បើចូលមកក្នុង Enscape Asset បែបជាលក្ខណៈ Library Online វិញគឺ KO Cosmos នៅក្នុងជំនាន់ទី 4.11 ឬក៏ជំនាន់ក្រោយៗពីនឹងទៀតយើងអាចនឹងទទួលបានមុខងារថ្មីនៅក្នុង KO Cosmos គឺការ update នៃ library របស់វាអញ្ចឹងនៅពេលដែល Cosmos មានការ update យើងនឹងអាចទទួលបាន asset ថ្មីៗជាច្រើននៅក្នុងហ្នឹងនៅផ្នែកខាងមុខនេះយើងឃើញមាន option 3D model collection ក៏ដូចជា creator option កន្លែងនេះវាមាន2 online ដែលវានឹង display asset ទាំងអស់ download គឺវា show តែ asset ដែលយើងបាន download ហើយដែលមានសញ្ញាគ្រីសនៅលើនេះយើងគ្រាន់តែ click import ចូលមកហើយយើងអាច place វាជាលក្ខណៈ single placement បានជាមួយនឹងរបៀបនៃការ scatter យើងអាចប្រើ plugin នៅក្នុង SketchUp ដើម្បីជួយយើងក្នុងការ play asset ចំណុចសំខាន់នៅក្នុង KO Cosmos ទី1គឺយើងអាច filter selection ហើយរបៀបធ្វើការរបស់វាគឺយើងត្រូវការ account របស់ KO នៅពេលដែលយើងអត់ទាន់មាន account វានឹងទាមទារឲ្យយើង sign in បន្ទាប់ពី sign in ហើយយើងចូលមកក្នុង setting នេះហើយយើងនឹងឃើញផ្នែក asset ដែលសំខាន់ជាងគេគឺ download folder លក្ខខណ្ឌនេះយើងគ្រាន់តែ select folder ណាដើម្បី store data KO Cosmos ឬក៏ Enscape Asset ហើយ option នេះគឺវានឹងដើរដូចគ្នាជាមួយនឹង V-Ray ក៏ដូចជា Kona ដោយសារវាប្រើជាលក្ខណៈ KO Cosmos តែមួយហើយអ្វីដែលសំខាន់គឺខ្ញុំrecommendឲ្យយើងប្រើជាលក្ខណៈ storage ដែលមាន speed របស់វារៀងលឿនអាចជា M2 ឬក៏ SSD អញ្ចឹងយើងគ្រាន់តែ select folder ដែលយើងចង់ store data របស់យើងមក Enscape Asset ឬក៏ Cosmos ហ្នឹងវានឹង refresh server របស់វាដើម្បីឲ្យវា link ជាមួយនឹង folder ថ្មី default របស់វាគឺនៅក្នុង drive C